ខ្ញុំ ចង់ ដឹង ថា តើ គួរ គ្រប់ គ្រង ថាវិការ យ៉ាង ណា ទៅ ប្រសា បើ ក្នុង ពេល នេះ នឹង ខ្ញុំ កំពុង តែ រៀន ផង ធ្វើ ការ ផង សូម អរគុណ អាច ជួយ គាត់ ខ្លី តិច ទៅ បាទ ពី លៀង ខ្លី បាទ ជា ស្គាល់ សុកលឿក ចាសុកលឿកបាទសុកលឿកចា ក្នុង ពេល ហ្នឹង ប្រហែល ជា គាត់ ពិបាក នៅ ក្នុង ការ សន្សំ តិច ពី ព្រោះ ការ ចំណូល ដែល គាត់ បាន តិច ទួច ព្រោះ ធម្មតា យើង នៅ រៀន យើង អត់ ទាន់ មាន បទ ពិសោធន៍ ច្រើន ប្រាក់ ខែ របស់ យើង ក៏ មិន ទាន់ បាន ច្រើន ដែរ បាន ទប់ តែ កម្លាំង ពលកម្ម យើង ខ្លះ បាន ទប់ តែ ការ ធ្វើ ដំណើរ ទៅ មក ខ្លះ ពី ព្រោះ ក្រុម ហ៊ុន គឺ បាន គិត គូរ ពី រឿង ហ្នឹង ខ្ញុំ គិត ថា ក្រុម ហ៊ុន ផ្សេង ផ្សេង ក៏ គិត មិន ចឹង ពី រឿង ហ្នឹង ដែរ បាទ ចឹងទៅ មាន តែ បង ខ្លួន ឯង ដឹង ពី ស្ថាន ភាព ខ្លួន ឯង ថា រង ថ្ងៃ បង ចំណាយ ទៅ លើ អី ខ្លះ បាទ ចាហើយយើងមើលទៅយើងរៀនកត់ត្រាចំណូលចំណាយទៅព្រោះបើដបង របៀបនៅក្នុងការសន្សំពេលខ្លះយើងអាចសន្សំបានជាជាងយើងទៅញ៉ាំបាយនៅខាងក្រៅគ្រប់ពេលយើងទិញមកហូបហើយយើងមកញ៉ាំដាំបាយខ្លួនឯងព្រឹកឡើងយើងញ៉ាំអាហារពេលព្រឹកហើយចាំយើងខ្ចប់អាហារថ្ងៃត្រង់ទៅរៀនទៅអីទៀតទៅល្ងាចឡើងយើងអាចធ្វើអាហារញ៉ាំនៅផ្ទះយើងទៅអាហ្នឹងគឺជួយសន្សំសំចៃមួយចំនួនសន្សំចៃទៅលើការចាយវាយចាអញ្ចឹងដល់ពេលដែលអូម៉ាថាគាត់ទៅហូបបាយឬក៏ កាទៀវឬក៏កាហ្វេអញ្ចឹងគាត់ត្រូវចំណាយអស់ដល់ $4-5 ដល់ពេលគាត់ហូបបាយនៅផ្ទះអា $4-5 គាត់ទិញហ្នឹងគាត់ធ្វើមកហូបបាន 2 ថ្ងៃក៏មានដែរ ខតុបអីអញ្ចឹងទៅអញ្ចឹងអានឹងគឺមានរបៀបចាយរបស់គាត់អញ្ចឹងបើបែបហ្នឹងគាត់អាចដក ហើយកុំតន់ជឿខ្ញុំតោះតែសាក់លបងខ្លួនឯងព្រោះពីមុនខ្ញុំក៏ធ្លាប់មិនជឿដែរគាត់ធ្វើអីទេមកលុយចាយអស់ហើយ បាទគាត់ទៅអត់អីទេនៅពេលដែលគាត់ទៅហើយចាំចំណាំមើលថាយើងចាយទៅលើខ្ទង់អីខ្លះយើងអាចចាប់ផ្ដើមបើយើងមានគោលដៅយើងចង់សន្សំយើងបន្ថយខ្ទង់ណាមួយដែលវាអត់ចាំបាច់ យើងទុកតែចាំបាច់ដែលយើងនិយាយថាតម្រូវការប៉ុន្តែអាការចង់បានមួយចំនួនព្រោះពេលខ្លះ ពេលបើកពាក្យខែមិត្តភក្តិបបួលទៅញ៉ាំអីជប់លៀងអីនៅខាងក្រៅទោះបីជារៃគ្នាអីគេហៅស្រាក់គ្នាអញ្ចឹងក៏ដោយបើពេលខ្លះវាអស់ដល់ម្នាក់ 10 20 រៀលដែរហ្នឹងណាបងអញ្ចឹងបើយើងគិតថាបើយើងកុំចំណាយអា 10 20 រៀលហ្នឹងយើងញ៉ាំបាយនៅផ្ទះ ទី2 មានកម្លាំងចិត្តនៅក្នុងការចាប់ដើមកែតម្លាប់ចាយវាយមកជាសន្សំមកជាត្បិតត្បៀតឲ្យច្បាស់លាស់ទៅពេលនេះខ្ញុំចង់សម្ដៅថាមិនមែន យើងសំដល់ថ្នាក់អត់ហ៊ានហូបអី សំខាន់ធ្វើមិនខ្លាំងកុំឲ្យយើងមានបញ្ហាសុខភាព អ្នកខ្លះគាត់ចង់សំខ្លាំងពេកអត់ហ៊ានហូបអីដល់សោះចង់សំពេកមិត្តភក្តិបុលទៅណាក៏អត់ទៅដែរបើអញ្ចឹងយើងអាចនឹងមានបញ្ហាសុខភាពទាំងផ្លូវកាយទាំងផ្លូវចិត្ត ព្រោះយើងមិនមែនរស់នៅតែម្នាក់ឯងក្នុងសង្គមយើងត្រូវចូលចុះមួយសង្គមដែរយើងត្រូវកុំថាគេបបួលអត់រហូតតែមានពេលដែលត្រូវទៅផងដើម្បីឲ្យយើងអាចមានចំណងតាក់ទងមានទំនាក់ទំនងនៅក្នុងសង្គមហើយជាពិសេសនៅពេលដែលយើងកំពុងរៀនហ្នឹងយើងមានការងារធ្វើហ្នឹងហើយយើងចូលសង្គមវិជាឱកាសដែលយើងបង្ហាញខ្លួនទៅសង្គមវិជាឱកាសនៅក្នុងការកសាងចំណងតាក់ទងវាជួនកាលយើងមានឱកាសឧទាហរណ៍ថាបងរឹបអកលឹកអញ្ចឹងសកលឹកកំពុងតែមានបទពិសោធន៍មួយចំនួនអញ្ចឹងការងារខ្លះ vì ai nâng thưa ai bong mơ khơi tha ở quạt ai nâng biên ở cả thưa càng nghiên nâng đấy càng nghiên nâng vì ai áp vì vật mặt thiệp bảo quạt can là bờ sao chiêng môn anh bê mặt thiệp cạo can là bờ sao chiêng môn còn biên ở các ban bạc chấm đấu tràn chiêng môn hay bờ bạc chấm đấu tràn chiêng môn bờ quạt biên tầm lọp trái vì lọ tiết quạt nâng ai sần xóm sầm trái khác hay quạt nâng lấy ở gương một hay sai mấy nè ai tục tung khla sần xóm tung khla tục vì này dốt hay vì này dốt nâng đôi dương còn cất tha so từ hưởng thông thông á về khla hưởng tội nó có ai bàn đâu họ đôi vì này dốt សម្រាប់ទិញកុំព្យូទ័រសម្រាប់យកមកសិក្សាស្រាវជ្រាវឲ្យរៀនបកកាយជាងមុនបាទអានេះ YouTube ដែលមានប្រយោជន៍ tutorial អីមួយចំនួនដែលគាត់អាចរៀនទៅតាមចំណេះដឹងរបស់គាត់អ្នក design អ្នកអីអញ្ចឹងទៅចាអញ្ចឹងវាមានប្រយោជន៍ឲ្យតែយើងប្រើប្រាស់ឲ្យបានប្រយោជន៍ចឹងណាបងបាទអរគុណបាទហើយអាចសំលុយទិញផ្ទះអីក៏ជារឿងសំល្អវិនិយោគល្អដែរចា